បាទសួស្តីបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អាននេះវិលមកជួបនឹង Channel Barber KH 07ខ្ញុំទៀតហើយបាទហើយខែនេះខ្ញុំនឹងបង្រៀនបងប្អូនពីរបៀបកាត់សក់ម៉ូត PM បាទហើយចំពោះសក់គាត់គឺគាត់កាត់សក់ម៉ូត PM គឺគាត់អត់ឲ្យយើងរុញជើងសទេបាទគឺគាត់ចង់ទុកជើងនឹងរៀបខ្មៅបន្តិចចឹងហើយគឺយើងត្រូវប្រើទំនាប់ក្រាស់ទ្របកុំឲ្យកាត់ទៅវាចេញជើងក្រមនឹងសពេកចឹងហើយយើងប្រើក្រាស់ទ្របបាទទ្របដើម្បីកាត់សក់នេះបាទហើយយើងកាត់បាទយើងទ្របក្រាស់រៀងបិឈរឡើងលើរុញឲ្យត្រង់ឡើងលើទៅបងប្អូនយើងរុញឲ្យត្រង់ដល់លើដល់ចំណុចក្បាលចំណុចកតាក្បាលបាទនឹងឲ្យយើងកាត់ដបងចឹងយើងកាត់យកជារៀងសិនទៅរួចហើយចាំយើងសម្អាតបាទយើងកាត់ឲ្យវារៀងខ្លីបន្តិចទៅបាទរួចហើយចាំយើងស្រែវាឲ្យស្អាតបាទយើងឈើក្រាស់ឡើងលើត្រង់ចឹងបងប្អូនដើម្បីធ្វើសក់ហ្នឹងឲ្យវារៀងខាងលើហ្នឹងគឺរៀងជ្រុងបន្តិចប៉ុន្តែទម្រង់ក្បាលរបស់គាត់គឺពិបាកធ្វើជ្រុងបងប្អូនទម្រង់ក្បាលគាត់គឺសក់គាត់រៀងរៀបអញ្ចឹងពិបាកធ្វើជ្រុងណាស់កាលណាសក់រៀងល្អិតសរសៃល្អិតហើយវារៀងរៀបទៅនឹងក្បាលគាត់អញ្ចឹងហើយយើងពិបាកធ្វើជ្រុងអញ្ចឹងហើយគឺយើងសរេទៅតាមទម្រង់ក្បាលរបស់គាត់បាទយើងសិតបាទយើងសិតក្រាស់ហ្នឹងគឺបិឈរបងប្អូនដូចបិឈរអញ្ចឹងទៅយើងកាត់ដបងហ្នឹងយើងកាត់គ្រាន់ឲ្យវាចេញជារៀងសិនទេអត់ទាន់ស្អាតទេគឺឡៃណានៅខ្មៅដុំដុំគឺយើងចាំសរេក្រោយហើយខ្ញុំក៏សូមថ្លែងចំណរគុណដែលបងប្អូនបានចូលទស្សនាវីដេអូរបស់ខ្ញុំបាទគាំទ្រនៅវីដេអូរបស់ខ្ញុំហើយបាទបងប្អូនបាទចង់ចេះជំនាញកាត់សក់សូមបងប្អូនបាទទស្សនាវីដេអូនេះឲ្យចប់ខ្ញុំនឹងប្រាប់ពីរបៀបកាត់សក់ម៉ូតបាទកាត់សក់ម៉ូតកាត់សក់សម័យគឺខ្ញុំប្រាប់នៅក្នុងវីដេអូខ្ញុំបាទខ្ញុំមានប្រាប់ពីតិចនិចនៃរបៀបកាត់សក់អញ្ចឹងបងប្អូនបាទបាទពេញចិត្តវីដេអូខ្ញុំបាទសូមជួយចុច Subscribe នៅខាងក្រោមវីដេអូនេះមួយបាទតង់ក្រហមបាទហើយឥឡូវយើងកាត់បាទយើងកាត់ហើយចំហៀងខាងហើយគឺនៅចំហៀងខាងទៀតអញ្ចឹងចំហៀងខាងឆ្វេងនេះគឺយើងប្រើក្រាស់បិឈរដូចគ្នាបងប្អូនសក់ PM កាលណាខ្ញុំប្រើក្រាស់ទ្របខ្ញុំតែតែខ្ញុំបិឈរក្រាស់បាទហើយខ្ញុំកាត់គឺអត់កាត់ពីក្រមទៅមុនទេគឺពីជ្រើគឺខ្ញុំកាត់ចំណុចកតាក្បាលទៅមុនដើម្បីបិឈរក្បាលបិឈរក្រាស់ហ្នឹងឲ្យវាស្មើនឹងចំណុចកតាក្បាលយើងបាទយើងបិឈរបាទឥឡូវយើងកាត់ហើយនៅយើងសម្អាតអញ្ចឹងយើងសម្អាតកន្លែងណាដែលវានៅក្រាស់ក្រាស់កន្លែងណាដែលវានៅសល់គឺយើងសម្អាតឲ្យស្មើទៅហើយធ្វើយ៉ាងណាពីក្រមនឹងឡើងទៅឲ្យត្រង់បាទដើម្បីយើងធ្វើខាងលើនឹងគឺរៀងជ្រុងបន្តិចបាទហើយយើងសម្អាតអញ្ចឹងទៅបាទជើងក្រមនឹងហើយគាត់ឲ្យជើងសទេបើលើបើគាត់ឆ្លាញ់សយើងមិនបាច់ទ្រាំទេអញ្ចឹងគាត់អត់ចង់ជើងក្រមនឹងសខ្លាំងពេកគឺគាត់អត់ឆ្លាញ់អញ្ចឹងគឺយើងទុកសម្អាតរៀងខ្មៅខ្មៅបន្តិចអញ្ចឹងម៉ូត PM គឺមានច្រើនគឺមានម៉ូតខ្លះគឺ PM ជើងសម៉ូតទៀតខ្លះទៀតគឺម៉ូត PM បាទសម្អាតខ្មៅហ្នឹងបាទបាទហើយលើគឺយើងកាត់បាទកាត់ឲ្យស្មើបាទកាត់យកចេញខាងលើហ្នឹងគឺរៀងទាបបន្តិចហើយខាងហ្នឹងគឺយើងទុករៀងជ្រុងបន្តិចតែក្បាលគាត់គឺពិបាកធ្វើជ្រុងណាបើយកឲ្យចេញជ្រុងខ្លាំងគឺពិបាកយកអញ្ចឹងហើយគឺយើងយកចេញជ្រុងមកល្មមទៅបាទទៅតាមទម្រង់ក្បាលរបស់គាត់ហើយក៏សូមអធិស្ឋានផងការថែសុខភាពគឺមិនបានច្បាស់លាស់ហើយមានការខុសឆ្គងសូមអធិស្ឋានផងបាទនេះជាការចែករំលែករបស់ខ្ញុំទៅដល់បងប្អូនដែលគាត់ចង់ចេះជំនាញហើយបងប្អូនមានជំនាញស្ទាត់ហើយសូមអធិស្ឋានផងបាទហើយបើបងប្អូនមានពាក្យពេចន៍
បាទមានកំណឹកល្អល្អបាទសូមជួយខមមិនប្រាប់នៅខាងក្រោមផងបាទព្រោះខ្ញុំជាជាងហ្នឹងក៏មិនមែនជាអ្នកជំនាញបាទជំនាញអីមានជំនាញអីខ្លាំងទេគ្រាន់តែខ្ញុំមានបទពិសោធន៍បន្តិចបន្តិចបន្តួចចង់ចែករំលែកទៅដល់បងប្អូនយើងចំនួនក្រោយហ្នឹងគឺគាត់ចង់រៀនកាត់សក់បាទចែករំលែកដល់គាត់បាទដើម្បីគាត់ដឹងចំណុចខ្លះខ្លះបាទហើយយើងសម្អាតទៅបាទយើងសម្អាតធ្វើម៉េចឲ្យស្មើមើលទៅឲ្យវាដូចថាស្មៅនឹងស្មៅស្មើគ្នាកុំឲ្យនៅកន្លែងណាវាខ្មៅខ្មៅកន្លែងណាវាសោសោអញ្ចឹងយើងធ្វើយើងសម្អាតបាទការសម្អាតនេះគឺយើងសម្អាតប្រើតំណប់ក្រាស់កុំប្រើមុខកន្ត្រៃផ្ទាល់ព្រោះសក់គាត់គាត់អត់ចង់ឲ្យយើងសោខ្លាំងពេកទេបាទយើងស្អាតរួចហើយបាទយើងចាំបោសជើងក្រោមបន្តិចបន្តិចបាទចាញ់ជារៀងមុខលីបន្តិចបាទជាការស្រាច់នេះបាទសក់នេះបាទយើងប្រើតំណប់ក៏បានដែរប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនពីរបៀបប្រើក្រាស់អញ្ចឹងគឺខ្ញុំប្រើក្រាស់ហ្នឹងដើម្បីប្រាប់បងប្អូនបាទរបៀបយើងប្រើក្រាស់ទ្របកាត់ហ្នឹងយើងទ្របទ្របយ៉ាងណាយ៉ាងណាអញ្ចឹងគឺខ្ញុំធ្វើវីដេអូនេះប្រើក្រាស់បើខ្ញុំប្រើតំណប់កន្ត្រៃក៏បានដែរមកនេះហើយខាងមុខហ្នឹងគឺយើងអត់ឲ្យវាធ្លាក់ខាងមុខខ្លាំងពេកទេបាទគឺយើងកាត់ឲ្យបាទឲ្យវាស្មើនឹងជើងសក់ខាងមុខហ្នឹងបាទហើយខាងមុខហ្នឹងកាលណាយើងកាត់ខាងលើវារៀងខ្លីខាងមុខនៅអត់ស្មើអត់ស្មើនឹងកដាលទេវាអាចមើលទៅវាក្រាស់នៅដុំខាងមុខខ្លាំងអញ្ចឹងយើងធ្វើយ៉ាងណាឲ្យវាមើលទៅវាស្មើគ្នាបាទនឹងយើងស្អាតទៅទៅបាទហើយជើងសក់បាទយើងបោសស្អាតបាទយើងបោសចឹងទៅបាទការបោសស្អាតនេះគឺយើងសរសៃមុខកត្រាយបាទថយបន្តិចកុំឲ្យវាស៊ីខ្លាំងពេកកាលាស៊ីខ្លាំងពេកវាចែកជើងសអខ្លាំងយើងពិបាកបោសស្អាតហើយបោសស្អាតដើម្បីមើលទៅវាមានជើងសក់បាទមានជើងសក់ប្រដាញ់ហើយធ្វើយ៉ាងណាកុំឲ្យមានជើងសក់ហ្នឹងខាងក្រោមហ្នឹងកុំឲ្យមានកលាក់បងប្អូនធ្វើយ៉ាងណាឲ្យមានស្មោប្រដាញ់ដល់លើកុំឲ្យមើលទៅសមួយកណាត់ខ្មៅមួយកណាត់គឺអត់ស្អាតទេហើយការបោសស្អាតគឺយើងប្រើបាទប្រើមុខកន្ត្រៃផ្ទាល់បាទយើងប្រើមុខកន្ត្រៃផ្ទាល់យើងថោយបាទរលាស់បាទរលាស់ចុងកន្ត្រៃយើងកាត់ក្រមក្រមយើងខាងលើនេះគឺយើងថោយបាទថោយរៀងរៀងឲ្យស្មើដៃបងប្អូនបើបងប្អូនអត់ស្គាល់ចេះជំនាញទេបាទសូមបងប្អូនបាទព្យាយាមបាទព្យាយាមធ្វើទីទៅកុំយើងលូកទៅជ្រៅឡើងលើខាងពេកថោយបន្តិចបន្តិចបន្តិចឡើងលើបាទយើងលួចបន្តិចបន្តិចឡើងលើទៅនឹងឲ្យយើងធ្វើលក្ខណៈជើងដូចចឹងបងប្អូនជើងហ្នឹងគឺយើងខាងក្រមហ្នឹងយើងធ្វើជើងសបាទស្មោឡើងលើបាទហើយជើងសហ្នឹងអត់ឲ្យឡើងលើពេកទេព្រោះគាត់អត់ចង់ឲ្យសខ្លាំងឡើងលើទេតែគេធ្វើមុខពលិខាងក្រមបន្តិចបន្តិចទៅបាទហើយយើងវានៅក្រាស់ខាងលើគឺយើងប្រើក្រាស់ទ្របទៅបាទហើយឥឡូវចូលកៅបងប្អូនសក់នេះគឺខ្ញុំកាត់យករៀងមកប៉ុណ្ណឹងទេបងប្អូនមកហើយខាងក្រមនោះគឺមើលទៅវាស្មោស្អាតបាទយើងកៅទៅជាកៅទុកជើងបាទហើយការទុកជើងបាទយើងតម្រាំជើងនោះគឺយើងសួរគាត់បាទបើគាត់តែចង់ទុកជើងវែងប្រហូតគឺយើងទុកតែគាត់បើជើងសក់គាត់ចង់ទុកត្រឹមតើងស្រុកជាយើងទុកយើងទុកត្រឹមតើងស្រុកជាឲ្យគាត់បាទនៅឯបងប្អូនកៅទៅវាសក់នោះវាចាញ់ស្មៅជើងសក់នោះស្អាតបាទមើលទៅវាមានជើងមានដៃមើលទៅវាស្អាតបាទម៉ូតពេលអឹមទុកស្មោហ្នឹងគឺខ្ញុំទុកស្មោមកដំណឹងបងប្អូនបាទហើយវា
ដេអូហ្នឹងក៏សូមមកចប់តែប៉ុណ្ណេះបាទអរគុណច្រើនបងប្អូនដែលគាំទ្រវីដេអូខ្ញុំពីដើមរហូតដល់ចប់បាទថ្ងៃក្រោយជួបគ្នាបាទ